បាទជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានវីដេអូរបស់ខ្ញុំតាមប្រព័ន្ធ social YouTube ហើយនិងប្រព័ន្ធ social Facebook ថ្ងៃនេះខ្ញុំមានសេចក្តីសុំនោះរីករាយមែនទែនក្នុងការចែករំលែកបទពិសោធន៍មួយស្ដីអំពីការធ្វើដំណើររបស់ខ្ញុំរយៈពេល11ថ្ងៃនៅក្នុងប្រទេសថៃគួររំលឹកផងដែរថាកញ្ចប់ទេសចររយៈពេល11ថ្ងៃដែលខ្ញុំទទួលបានពីក្រុមហ៊ុនមួយឈ្មោះថា Interpret ក្រុមហ៊ុនទេសចរ Interpret ដែលជាក្រុមហ៊ុន international មួយដែលរៀបចំកញ្ចប់ទេសចរស្ទើរតែទូទាំងពិភពលោកមិនថានៅក្នុងអាស៊ីនៅក្នុង UK នៅអូស្ត្រាលីឬអាមេរិកគឺក្រុមហ៊ុននេះបានរៀបចំស្ទើរតែគ្រប់ destination ទាំងអស់ជូនដល់បងប្អូនភ្ញៀវទេសចរដែលគាត់ត្រូវការសេវាកម្មកញ្ចប់ទេសចរនៅក្នុងប្រទេសនីមួយៗបាទនៅក្នុងថ្ងៃនេះខ្ញុំនឹងចែករំលែកពាក់ព័ន្ធទៅនឹងការធ្វើដំណើររបស់ខ្ញុំនៅក្នុងប្រទេសថៃរយៈពេល11ថ្ងៃ10យប់ទៅប៉ែកខាងជើងនៅក្នុងប្រទេសថៃគួររំលឹកផងដែរថាខ្ញុំក៏ធ្លាប់បានធ្វើវីដេអូខ្លះស្ដីអំពីសកម្មភាពខ្លះនៅក្នុងប្រទេសថៃដែលខ្ញុំបានទៅដល់ហើយវីដេអូទាំងអស់នេះគឺខ្ញុំនឹងសង្ខេបរួមសរុបទាំងអស់នៅក្នុងវីដេអូមួយនេះខ្ញុំនឹងចែករំលែកពាក់ព័ន្ធទៅនឹងការធ្វើដំណើរនេះតាំងពីថ្ងៃដំបូងរហូតដល់ថ្ងៃបញ្ចប់នៃ trip អ្វីដែលសំខាន់គឺខ្ញុំមានចំណុចសំខាន់ដែលខ្ញុំចង់ចែករំលែកជូនដល់បងប្អូនទាំងអស់គ្នាស្ដីអំពីបទពិសោធន៍មួយនេះទី1គឺបទពិសោធន៍នៃការទិញសម្បត្តិយន្តហោះឬក៏កក់សម្បត្តិយន្តហោះដែលយើងជាជនជាតិខ្មែរជាជនជាតិកម្ពុជាយើងទៅទិញសម្បត្តិយន្តហោះហើយយើងធ្វើដំណើរទៅកាន់ប្រទេសផ្សេងៗក៏ដូចជាប្រទេសថៃតើនឹងមានរឿងហេតុអ្វីកើតឡើងទី2ខ្ញុំចង់ចែករំលែកអំពីទិសដៅ destination ដែលខ្ញុំបានទៅដល់ផ្នែកពាក្យខាងជើងរបស់ប្រទេសថៃហើយសកម្មភាពខ្លះដែលខ្ញុំបានធ្វើនៅពេលដែលខ្ញុំទៅដល់ទិសដៅឬក៏ក្រុងមួយរបស់ប្រទេសថៃនេះហើយទី4គឺខ្ញុំចង់បង្ហាញនិងចែករំលែកអំពីអារម្មណ៍ផ្ទាល់ខ្លួនស្ដីអំពីប្រជាជនថៃចំពោះភ្ញៀវទេសចរហើយទី5ខ្ញុំចង់ចែករំលែកអំពីអាហារដែលយើងទទួលទានក៏ដូចជាអាហារដែលបងប្អូនជនជាតិថៃក៏ទទួលទានថាតើវាមានអូជារសក៏ដូចជាសម្បូរបែបប៉ុណ្ណាសម្រាប់អាហារនៅក្នុងប្រទេសថៃទី1ស្ដីអំពីការធ្វើដំណើរតាមរយៈជើងយន្តហោះការហោះហើរក៏ពិតខ្ញុំបានបុកសម្បត្តិយន្តហោះក្នុងរយៈពេលប្រហែលជាខ្ទង់2សប្តាហ៍មុននៃការចេញដំណើររបស់ខ្ញុំហើយសម្បត្តិយន្តហោះនោះគឺខ្ញុំបុកត្រឹមតែ one way ទេមានន័យថាខ្ញុំបុកតែទៅហើយត្រឡប់មកវិញគឺខ្ញុំមិនបានបុកមកវិញទេអញ្ចឹងវាជាហេតុមួយដែលធ្វើឲ្យដែលខ្ញុំ check in នៅក្នុង airport ខាងបុគ្គលិកជើងហោះហើរគាត់បានសួរខ្ញុំនៅសម្បត្តិត្រឡប់មកវិញខ្ញុំក៏បានជម្រាបថាខ្ញុំមិនបានបុកត្រឡប់មកវិញទេដូច្នេះធ្វើឲ្យមានការស្នើសុំពីខាងបុគ្គលិក check in ហ្នឹងគាត់សុំមើលលុយខ្ញុំចំនួន$300បាទអញ្ចឹងប្រសិនបើខ្ញុំអត់មានលុយ$300ជាលុយសុទ្ធជា cash ជាលុយសុទ្ធអញ្ចឹងប្រហែលជាខ្ញុំត្រូវស្វេសវ៉ារត់រលុយសុទ្ធរយៈពេលចំនួន$300មកបង្ហាញគាត់ទើបគាត់ចេញសម្បត្តិយន្តហោះឲ្យខ្ញុំអាចធ្វើដំណើរជាមួយនឹងជើងហោះហ្នឹងបាទអញ្ចឹងបញ្ជាក់ម្ដងទៀតថានៅពេលដែលបងប្អូនបុក one way ក៏ដូចជា two way ក៏ដោយតាមលក្ខខណ្ឌរបស់ក្រុមហ៊ុនគឺសម្រាប់ជនជាតិខ្មែរយើងគឺយើងត្រូវ at least យើងត្រូវមានលុយ cash $300នេះសម្រាប់ទិសដៅទៅកាន់ប្រទេសអញ្ចឹងបើសិនជាបងប្អូនអត់មានលុយ cash លុយសុទ្ធក្នុងដៃចំនួន$300នោះបងប្អូននឹងមិនអាចធ្វើការហោះហើរនៅជើងហោះហើរដែលបងប្អូនបានបុកនេះជាលក្ខខណ្ឌរបស់ក្រុមហ៊ុនទី2ពាក់ព័ន្ធទៅនឹង destination ដែលខ្ញុំបានទៅដល់ថ្ងៃទី1ខ្ញុំបានទៅដល់ទីក្រុងបាងកកថ្ងៃទី2ខ្ញុំនៅធ្វើទូខ្លះនៅក្រុងបាងកកដូចជាការជិះទូកនៅតាមដងទន្លេនៅក្នុងប្រទេសថៃជិះទូក long tail boat ទូកដែលមានកន្ទុយវែងបាទហើយនឹងការចូលទៅមើលនៅក្នុងបរមរាជវាំងនៅក្នុងប្រទេសថៃអញ្ចឹងវាជាសកម្មភាពមួយដែលខ្ញុំធ្វើជាលើកទី1ក្នុងជីវិតរបស់ខ្ញុំវាពិតជាមាន exciting មែនទែនសម្រាប់បទពិសោធន៍មួយនេះបាទអញ្ចឹងនៅថ្ងៃដដែលថ្ងៃទី2ខ្ញុំបានរៀបចំធ្វើដំណើរទៅកាន់ទីក្រុងឈៀងម៉ៃបាទឈៀងម៉ៃដោយប្រើប្រាស់មធ្យោបាយធ្វើដំណើរតាមរយៈរថភ្លើងហើយយើងបានធ្វើដំណើរទាំងយប់នៅក្នុងរថភ្លើងហើយយើងគេងនៅក្នុងរថភ្លើងតែម្ដងអញ្ចឹងនៅក្នុងរថភ្លើងនេះគឺ overnight train នៅលើរថភ្លើងខ្ញុំក៏បានធ្វើវីដេអូបង្ហាញអំពី room tour នៅក្នុងរថភ្លើងដែរបងប្អូនអាច check នៅក្នុង link below ស្ដីអំពីសកម្មភាពខ្លះៗដែលខ្ញុំបានធ្វើហើយពិតជាពិសេសមែនទែនសម្រាប់ការធ្វើដំណើរនៅលើរថភ្លើងហើយនៅពេលទៅដល់ឈៀងម៉ៃយើងសោះអាហារពេលព្រឹកប្រហែលជាខ្ទង់ម៉ោង7កន្លះនៅឈៀងម៉ៃហើយយើងបានទៅ
មើលប្រាសាទមួយនៅលើភ្នំដយសិទ្ធេបហើយប្រាសាទនោះឈ្មោះថាប្រាសាទដយសិទ្ធេបហើយវត្តនោះគឺមានសភាពស្អាតមែនទែននៅលើកំពូលភ្នំហើយយើងអាចមើលឃើញពីក្រុងchiang mai នឹងទាំងមូលទាំងអស់ពីលើកំពូលភ្នំពិតជាស្អាតមែនទែនបាទហើយខ្ញុំក៏បានទៅលេងជាមួយសត្វដំរីជាសកម្មភាពមួយដែលជាលើកដំបូងសម្រាប់ខ្ញុំពិតជាអស្ចារ្យមែនទែនបាទហើយទៀតសោតគឺសម្រាប់ដំរីគឺយើងមិនមែនទៅជិះដំរីទេគឺយើងទៅលេងបាទបងប្អូនអាចមើលវីដេអូនៅក្នុងខាងក្រោមពាក់ព័ន្ធទៅនឹងការយាមលេងជាមួយសត្វដំរីបាទហើយបន្ទាប់ទៀតយើងចេញពីក្រុងchiang maiហើយយើងទៅតំបន់មួយគឺជាតំបន់ជនជាតិភាគតិចដូចនៅស្រុកខ្មែរយើងគឺនៅមណ្ឌលគិរីរតនគិរីគេហៅថាHmongភូមិHmongហ្នឹងគឺជាតំបន់ជនជាតិភាគតិចគឺពិតជាស្រស់ស្អាតមែនទែននៅតំបន់ហ្នឹងបាទហើយពោះវាជាតំបន់ជលភ្នំហើយមានភ្នំព័ទ្ធជុំវិញមានភ្នំជលងភ្នំការធ្វើកសិកម្មនៅតាមជើងភ្នំនៅជម្រាលភ្នំហើយយើងស្នាក់នៅក្នុង resort មួយនៅក្នុងភូមិHmongហ្នឹងគឺស្រស់ស្អាតមែនទែនបាទហើយនឹងមានហៅការបង្ហាញអំពីប្រពៃណីរំក៏ដូចជាការធ្វើបទបង្ហាញអំពីការពិធីផ្សេងៗរបស់បងប្អូនជនជាតិHmongនៅទីនោះផងដែរក្រោយមកខ្ញុំបានចេញពីchiang mai ភូមិHmongខ្ញុំទៅកាន់ទីក្រុងបុរាណមួយទៀតរបស់ប្រទេសថៃគឺទីក្រុងសុខោថៃខ្ញុំបានធ្វើតួនៅក្នុងក្រុងសុខោថៃខ្ញុំបានមើលទៅលេងនៅវត្តមហាធាតុក៏ដូចជាតំបន់ខ្លះៗទៀតពិតជាអស្ចារ្យមែនទែនក្រោយមកខ្ញុំចេញពីសុខោថៃខ្ញុំទៅ Kanchanaburi ដែលជាទីក្រុងមួយរបស់ប្រទេសថៃដែរហើយជាតំបន់មួយឆ្លងកាត់រវាងបាងកកហើយនិងកាន់ Chiang Mai យើងក៏មានសកម្មភាពខ្លះៗដែលយើងរំពេលដែលយើងស្នាក់នៅទីនោះបាទចុងក្រោយគឺយើងត្រឡប់មកបាងកកវិញយើងគេងនៅបាងកកមួយយប់ហើយយើងមាន farewell dinner បាទនេះចំណុចទី3ហើយចំណុចទី4គឺស្ដីអំពីប្រជាជនក៏ពិតប្រជាជនថៃបងប្អូនដឹងហើយគឺថាគាត់មាន culture ទំនៀមទម្លាប់ស្តៀងនឹងខ្មែរយើងដែរហើយគាត់មានភាពរស់រាយរាក់ទាក់មែនទែនដូចជាប្រជាជនខ្មែរយើងដែរបាទនេះសម្រាប់បងប្អូនប្រជាជនថៃចំពោះភ្ញៀវទេសចរហើយទី5គឺស្ដីអំពីអាហារសម្រាប់អាហារគឺខ្ញុំចូលចិត្តអាហារនៅស្រុកថៃមែនទែនដោយសារវាសម្បូរបែបយើងមានជម្រើសនៃការញ៉ាំដូច្នេះយើងទៅកន្លែងណាក៏មិនខ្វះដែរជាពិសេសគឺ street food នៅក្នុង local market គឺសម្បូរអាហារណាស់បាទនៅក្នុងស្រុកថៃគឺខ្ញុំសប្បាយចិត្តនឹងការញ៉ាំអាហារថៃហើយជាពិសេសគឺអាហារហឹរចូលចិត្តហឹរដែលខ្ញុំចូលចិត្តអញ្ចឹងនេះជាអ្វីដែលខ្ញុំចង់ចែករំលែកបងប្អូនទាំងអស់គ្នាស្ដីអំពីការធ្វើដំណើរជុំវិញភាគខាងជើងនៃប្រទេសថៃហើយជាបទពិសោធន៍មួយដែលខ្ញុំទទួលបាននៅក្នុងឆ្នាំនេះអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេ